្រិមត្រូវតេស្នីជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងលោកនំបញ្ញរិទ្ធបានបង្ហាញនៅអារម្មណ៍សោកស្ដាយដោយជាតិសច្ចការដែលជាកូនក្រុមត្រូវបានជំរុញចេញពីកម្មវិធី X Factor Cambodiaក្នុងនាមជាគណៈកម្មការដែលមានតួនាទីបង្ហាត់បង្រៀនកូនក្រុមលោកនំបញ្ញរិទ្ធពិតជាមានអារម្មណ៍សោកស្ដាយក្រោយពេលដែលកូនក្រុមជាទីទំនុករបស់ខ្លួនកញ្ញាជាតិសច្ចកែត្រូវបានជម្រុះចេញពីកម្មវិធីលំដាប់ថ្នាក់ពិភពលោក X Factor Cambodia នៅក្នុងវគ្គឡាយសូសប្តាហ៍ទី5ខណៈដែលការចាក់ចេញមួយនេះពិតជាធ្វើឲ្យលោកនំបញ្ញរិទ្ធមានអារម្មណ៍សោកស្ដាយជាពន់ពេកនិងបានបង្ហោះសារបង្ហាញពីអារម្មណ៍របស់ខ្លួនរៀបរាប់ពីរឿងរ៉ាវមួយចំនួនពាក់ព័ន្ធទៅនឹងលោកជាមួយនឹងកូនក្រុមគឺកញ្ញាជាសច្ចកៈនៅក្នុងឱកាសថ្ងៃខួបកំណើតរូបនាងតែម្ដងយោងតាមគណនី Facebook ផ្លូវការរបស់កម្ពុជាតារាចម្រៀងនិងជាគណៈកម្មការកម្មវិធីប្រឡងចម្រៀង X Factor Cambodia លោកនបញ្ញរិទ្ធបានឲ្យដឹងថាមនុស្សពីរនាក់ដែលមិនដែលបានស្គាល់គ្នាពីមុនសោះនិស្ស័យបានឲ្យពួកយើងស្គាល់គ្នាលើកទី1នៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក The Voice Cambodia រដូវកាលទី2វគ្គ The Blind Audition ដែលចាប់ផ្សាយនៅថ្ងៃទី27ខែមីនាឆ្នាំ2016ធ្វើឲ្យខ្ញុំបានស្គាល់ក្មេងស្រីម្នាក់ឈ្មោះជាតិសច្ចកៈកាលនោះប្អូនមិនទទួលបានជោគជ័យទេតែខ្ញុំចាំថាខ្ញុំបាននិយាយទៅការថាបើសិនជាការស្រឡាញ់និងមិនបោះបង់ថ្ងៃមួយយើងនឹងបានឃើញមុខគ្នាម្ដងទៀតដរាបអ្នកការស្រឡាញ់វិស័យមួយនេះគិតចាប់ពីពេលនោះមករយៈពេលជាង3ឆ្នាំប្អូនបានវិលមកវិញម្ដងទៀតប្រកាសមែននៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក X Factor Cambodia រដូវកាលទី1វគ្គចែក Audition សប្តាហ៍ទី2ប្អូនក៏ទទួលបានជោគជ័យទៅកាន់វគ្គជាបន្តបន្ទាប់រហូតកម្មវិធីបានតម្រូវឲ្យប្អូនក្លាយជាកូនក្រុមរបស់បងលោកបានបន្តទៀតថាប្អូនតែងតែខិតខំប្រឹងប្រែងអភិវឌ្ឍខ្លួនឯងយកចិត្តទុកដាក់នៅក្នុងការហ្វឹកហាត់នឹងបញ្ចេញសមត្ថភាពរហូតធ្វើឲ្យបងមានជំនឿចិត្តជ្រើសរើសប្អូនពីវគ្គចាច់ House មកកាន់វគ្គ Like So ពីមួយសប្តាហ៍ទៅមួយសប្តាហ៍ប្អូនតែងតែមិនបោះបង់ចោលការខំប្រឹងពិសេសមិនដែលបង្ហាញឲ្យបងឃើញពីការប្រួយបារម្ភភ័យខ្លាចឬបាក់ទឹកចិត្តម្ដងណាឡើយប្អូនក្លាហានរឹងមាំជានិច្ចនៅចំពោះមុខបងជោគជ័យ4សប្តាហ៍ជាប់គ្នាគឺជាមោទនភាពដែលកើតពីសមត្ថភាពនិងការព្យាយាមលោកនបញ្ញរិទ្ធបានបន្ថែមទៀតថានៅថ្ងៃទី29ខែកញ្ញាឆ្នាំ2019ជាថ្ងៃឡាយសូសប្តាហ៍ទី5ប្អូនស្រីបានចាក់ចេញពីកម្មវិធីអារម្មណ៍បងពិតជាសោកស្ដាយណាស់តែបងបានឃើញពីភាពល្អប្រសើររបស់ប្អូនភាពក្លាហានដែលធ្វើឲ្យបងមានចំណើចចិត្តថាប្អូនជាក្មេងស្រីដ៏រឹងមាំដែលបងហ៊ាននិយាយថាទោះមិនជោគជ័យនៅក្នុងការប្រកួតក៏អាចក្លាយជាតារាចម្រៀងល្បីម្នាក់ទៅថ្ងៃអនាគតបានដែរស៊ូហើយប្រឹងបន្តទៀតទោះប្អូនចាក់ចេញតែបងនៅតែចងចាំនៅអនុស្សាវរីយ៍ល្អៗដែលពួកយើងមានពីកម្មវិធីក្នុងនោះលោកបានបង្ហាញនៃការសោកស្ដាយដោយការបាត់បង់កូនក្រុមម្ដងម្នាក់នៅសល់តែស្នាមញញឹមនិងរឿងរ៉ាវល្អៗដែលធ្លាប់បានឆ្លងកាត់ជាមួយគ្នាយ៉ាងណាមិញថ្ងៃទី1ខែតុលានេះជាថ្ងៃខួបកំណើតរបស់ស្រីស្អាតជាសច្ចកៈលោកនបញ្ញរិទ្ធបានផ្ញើសារជូនពរនាងថារីករាយថ្ងៃកំណើតប្អូន Happy Birthday to you my beloved sister សូមឲ្យប្អូនមានសុខភាពល្អសំណាងល្អសម្រាប់ស្រស់ស្អាតកាន់តែពូកែកាន់តែរឹងមាំមានជោគជ័យនៅក្នុងឆាកជីវិតនិងសម្រេចគ្រប់បំណងប្រាថ្នា